ប៉ុន្តែដោយសារអង្គព្រះយើងដូនតាយើងបុរាណលោកបញ្ចុលកន្លែងខ្លះឲ្យយើងងាយយល់ទៅបើយើងងាយយល់ប្រទេសថាប៉ុនម៉ាត់តាមពិតទៅក្នុងចិត្តយើងរបស់គ្នាណាចេតនាកម្មភិក្ខវេបញ្ញាវេទវិមនាលទៅខុសទាំងឡាយកថាគាត់ត្រាក់ខាងចេតនាជាតួប៉ុនអញ្ចឹងប៉ុននៅក្នុងចិត្តយើងរបស់គ្នាណាដើម្បីចេតនាយើងធ្លាក់បាបគាត់ដល់សន្តិហើយគាត់កាត់ដាក់ហើយអញ្ចឹងកាយាចំណងត្រង់តែជាគ្រឿងឧបមាឲ្យយើងយល់ធម៌ក៏ផ្លូវទៀនទាំងមូលដើមណាតែអធិបតីសម័យដើមប៉ុនតំណាងតែជាតំអគ្គស្នងការនៃអគ្គស្នងការខាងបាលជាតិនិងញាតិយោមទាំងអស់ណាលោកអាចារ្យជូនមកបូជាទៀនមូលដើមលើកាយាចំណងនេះព្រៀងឧបមាដូចជាព្រឹងជាតិព្រឹងជារាព្រឹងជាតិព្រឹងមរណៈណាព្រឹងទាំងបួននេះឆេះសពសត្វទាំងអស់ក្នុងសង្សារវដ្តក្នុងលោកលោកទាំង3ក៏ក្នុងក្នុងលោកទាំង3កាមរោគរូបរោគអរូបរោគឆេះណាទៅទៅនេះកាយទាំង4លោកឧបមាដូចជាលោកពួនកាមោធៈអនុគឺកាមួយពោធៈអនុគឺភពមួយទឹកខោធៈអនុគឺទឹកខែកាយកខុសមួយអវជោធៈអនុគឺអវជាមួយនេះនេះបងរូបួតសង្ឃយៈកតតៈអោធៈសង្ឃឆ្លងអនុគទឹកពុតនេះរួចដោយសារសទ្ធាចាំតែជំរុញទៀវសពរោះប្រុសស្រីទាំងអស់ដែលអាចគុំគុំបានដោយសារមានសទ្ធាអញ្ចឹងណាទាំងឡាយក៏មានសទ្ធាបានគ្រប់គ្រាន់បានជួនកាលមានប្រុសតែខ្វះសទ្ធាក៏គុំបានដែរយឺតយូរណាក៏អញ្ចឹងមានសទ្ធាណាបានជួយមកពេញបុណ្យក៏ដូច្នេះអញ្ចឹងសទ្ធាឆ្លងរូបខ្លួនណាកៅតពួនឡងលោកដាក់កៅកដាលមួយទៀតថាអនុតពួនក្តីព្រលឹងតពួនក្តីក៏មានតែអមតៈមហាទពៀននេះទេទៅឆ្លងរួចអ្នកទៅចម្រត់លោកព្រឹងទុកព្រឹងកលែកព្រឹងជាតិព្រឹងជារាព្រឹងជាតិព្រឹងបរណៈនិងលោកតពួននេះបានញាតិយោក៏ចាំហើយបរាជជើងណែនាំឲ្យយើងយល់យល់ធម៌ណាថាយើងខំធ្វើបុណ្យស្អីមួយគឺទីបុព្វជាតិណាមួយអនបានរបៃចាក់ខ្លាំងនឹងបានសម្បត្តិផលរួចចាក់ຕົកវិញខាងដើរសោកៈប្រមោទនីចាក់តាក់ចិត្តឆ្លងបុណ្យរបស់គ្នាណាសូមបុណ្យមួយចំណែកសម្បត្តិដល់បុព្វការីជននិងសម្រាប់ជាគ្រឿងឧបត្ថម្ភឲ្យប្រជាទានទាំងអស់បានសុខបានចម្រើនគ្រប់កាលទាំងពួងសោកៈប្រមោទនី